នុញ្ញាតគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីក្រោយមានស្រីភិបវិញយិនហេងហៅចំបៃខ្មៅបានសាងភ្នោះបួសជាព្រះសង្ឃហើយសូមអនុមោទនាផងយិនហេងហៅចំបៃខ្មៅត្រូវបានតុលាការកាត់ទោសដាក់ពន្ធនាគាររយៈពេល2ឆ្នាំតែអនុវត្តទោស1ឆ្នាំនិងពិន័យ3លានរៀលពាក់ព័ន្ធការប្រមាថជាតិសាសន៍ខ្មែរជាពូជដេរីឆានព្រោះតែខឹងយុវជន3នាក់ជិះម៉ូតូមកខុសក្បាលស្មាតកិច្ចបានធ្វើការឃាត់ខ្លួនចំបៃខ្មៅកាលពីយប់ថ្ងៃទី5ខែកុម្ភៈឆ្នាំ2019ក្រោយពីចំបៃខ្មៅបានបង្ហោះវីដេអូជេរប្រមាថពូជសាសន៍ខ្មែរព្រោះតែខឹងយុវជនមួយក្រុមជិះម៉ូតូទៅខុសក្បាលចំបៃខ្មៅក៏បានសារភាពទទួលកំហុសនិងបានសុំទោសប្រជាពលរដ្ឋខ្មែរចំពោះការប្រព្រឹត្តពាក្យពេចន៍មិនសមរម្យទាំងនេះផងដែរកាលពីពេលកន្លងទៅហើយពេលថ្មីថ្មីនេះចំបៃខ្មៅបានមានសេរីភាពវិញនេះបើតាមគណនី Facebook បងប្រុសបង្កើតរបស់លោកដែលមានឈ្មោះថាកូននាគតូចបានបង្ហោះរូបថតនឹងសារយ៉ាងដូចនេះថា Good morning ថ្ងៃ7កុម្ភៈឆ្នាំ2020ជាមួយបងប្រុសចំណាយឯនៅថ្ងៃទី16ខែកុម្ភៈឆ្នាំ2020នេះដែរក្រោយពីមានសេរីភាពវិញយិនហេងហៅចំបៃខ្មៅបានសាងភ្នោះបួសជាព្រះសង្ឃនេះបើតាមគណនី Facebook ដដែលគឺជាបងប្រុសបង្កើតរបស់ចំបៃខ្មៅដែលលោកបានបង្ហោះថាសូមឲ្យលោកប្អូនមានសេចក្តីសុខរីករាយនិងបុណ្យចានៅពេលនេះចំបៃខ្មៅគឺបានសាងភ្នោះបួសជាព្រះសង្ឃហើយនេះគឺជាការកែប្រែខ្លួនមួយយ៉ាងល្អបន្ទាប់ពីប្រព្រឹត្តខុសយ៉ាងធ្ងន់ធ្ងរចំពោះប្រជាពលរដ្ឋខ្មែរដែលប្រមាថមើលងាយនោះចា៎ហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា